Read out con. គាត់ចង់មានសង្ឃិកាអីចម្រើនពរញាតិញោមទាំងអស់គ្នាសូមមកទស្សនានៅកន្លែងសហគមន៍ទេសចរដែលហៅអេកូទេសចរហើយបងកន្លែងគឺជាកន្លែងនេះបងសហគមន៍ទេសចរសហគមន៍ត្រពាំងកែកែស្ថិតក្នុងខេត្តកំពតត្រពាំងសង្កែស្ថិតក្នុងស្រុកជូខេត្តកំពតកំពតអើយកន្លែងនេះគឺសហគមន៍ទេសចរគេបងទេសចរតតងស្អីតតងនំប្រីកងកាំងឬក៏តតងទៅលើនេះគឺដៃសមុទ្រឬក៏ឆ្នេរសមុទ្រណានេះគឺជាឆ្នេរសមុទ្រដៃសមុទ្រដែលជាកន្លែងសម្រាប់ដាំដើមកងកាំងប៉ុន្តែកណាសូមជម្រាបជូនដែរថាកន្លែងនេះគ្រាន់តែជាកន្លែងចាប់ផ្ដើមចេញដំណើរបើសិនជាយើងជីទូកនេះដែលយើងឃើញក្នុងរូបថតជាមួយនឹងនិពន្ធនេះចេញទៅក្រៅចំនួន1ម៉ោងអីរយៈពេល1ម៉ោងទៀតយើងនឹងឃើញទេសភាពកងកាងធំធំនៅកន្លែងនោះហើយមានស្ពានមានកញ្ចក់សម្រាប់ឲ្យអ្នកទេសចរយើងស្នាក់នៅខាងក្នុងមានកញ្ចក់មានស្ពាននេះណាមានអូអានេះក៏នៅជាកន្លែងចាប់ផ្ដើមហ្នឹងណាបើយើងនិយាយរឿងសេវាកម្មគឺទៅមិនដែរញោមថាយើងសម្រាមឬក៏យើងយើងមកសម្រាអីជាធម្មតានៅសហគមន៍នេះបើសិនជាយើងមកសម្រាមក្នុងមួយបន្ទប់នេះមានតម្លៃ10ដុល្លារហើយបើសិនជាយើងចង់ជិះទូកចេញទៅក្រៅទូកនៅនេះក្នុងទូកមួយតម្លៃ15ដុល្លារអូហើយចុះអាហារហូបចុកអីសេវាកម្មសេវាកម្មហូបចុកនៅកន្លែងនេះតម្លៃសមរម្យទេក្នុងចំនួនមួយចំអែតម្នាក់គិតតែ3ដុល្លារមហូប3មុខហូបយូរបាទហើយនេះគឺជាកន្លែងសហគមន៍ផ្ទាល់ហ្មងខ្ញុំឬក៏មិនមែនជាក្រុមហ៊ុននេះជាសហគមន៍ផ្ទាល់របស់ប្រជាសហគមន៍នៅកន្លែងនេះគាត់អភិវឌ្ឍចាប់ផ្ដើមមកដោយខ្លួនឯងហើយគ្រប់គ្រងដល់រាជរដ្ឋាភិបាលបាទឃើញស្អាតមែនទែនសង្ឃឹមថាគុណចាស់ញាតិញោមទាំងអស់គ្នាមកទស្សនានៅកន្លែងនេះទី1គឺយើងដើម្បីលើកដំកើងសេដ្ឋកិច្ចរបស់សហគមន៍នៅក្នុងតំបន់នេះទាំងដងហើយទី2យើងអាចមកស្រង់យកធម្មជាតិនៃបទស្សនានេះអេកូទេសចរប្រភេទដើមកងកាងហើយនឹងដៃសមុទ្រហើយកន្លែងនេះគឺជាកន្លែងចាប់ផ្ដើមទៅមកក៏យើងជិះទូកចូលទៅជ្រើមានស្ពានមានកញ្ចក់មាននៅក្នុងទៀតកន្លែងនេះគឺចាប់ផ្ដើមស្អាតប៉ុណ្ណឹងហើយទៅក្នុងស្អាតប៉ុណ្ណាព្រោះអីស្មារតីពុទ្ធជាសរសើរញាតិញោមសហគមន៍នេះមែនតើបានរៀបចំចងក្រងឡើងរៀបចំមានកន្លែងសម្រាប់អាត្មាសឹងវិញជាស្រួលញោមណាមានពូមានកង្ហារមានបន្ទប់ឲ្យត្រឹមត្រូវបងអាត្មាអរគុណច្រើនដល់ញោមសហគមន៍នៅរំបន់នេះមែនតើសង្ឃឹមថាញាតិញោមដែលមិនទាន់បានគុណម្ចាស់ញាតិញោមដែលមិនទាន់បានមកទស្សនានៅកន្លែងនេះពេលបនទៀនអីអាចឆ្លៀតពេលមកទស្សនានៅកន្លែងនេះកន្លែងនេះទាំងប្រាំងទាំងភាសាទឹកនៅអញ្ចឹងមកញោមទឹកនៅតំបន់នេះទឹកមានក្នុងមួយថ្ងៃមួយយប់មានជោមាននាជពេលណានៅតំបន់ដែលយើងកំពុងឈរនេះទឹកក្រោមស្ពាននេះពេលនាជគឺអស់នៅសល់ដីជាមួយនឹងពេលនាជអត់ស្មានមកដល់យប់មិនពីយប់អត់ផ្លិចមើលណាតែពេលព្រឹកទឹកឡើងមកទឹកនាជឡើងមកណាព្រោះ
ដើមកោងកាងនេះបើសិនជាទឹកងាប់អត់អាចរស់បានទេលុះត្រាតែទឹកមានជោមាននាជហៅថាទឹករស់ទៅដើមកោងកាងមានលូតលាស់បានលឿនកន្លែងនេះមិនត្រឹមតែកន្លែងទេទាញឯកោទេសចរទេសហគមន៍នៅតំបន់នេះថែមទាំងអភិរក្សនៅព្រៃកងកែផងដែរម៉ែចូលមកគឺឃើញមានកន្លែងដាំកូនឈើមិញយូណែណែកូនឈើបដោះកូនកងកាងបដោះកូនកងកាងសម្រាប់ដាំដាំទីនៅកន្លែងនេះឬក៏កន្លែងផ្សេងផ្សេងយើងនៅកន្លែងនេះអស់កន្លែងដាំហើយយើងចេញទៅដាំនៅខាងក្រៅយើងជិះទូកទៅប្រហែលជា1ម៉ោងយើងទៅដល់កន្លែងដាំព្រោះនៅតំបន់នោះវាវាលធំធេងជាតំបន់សមុទ្របាទណាហើយថ្មអរគុណមែនតើដល់ជាសហគមន៍នៅតំបន់នេះដែលស្រឡាញ់ធម្មជាតិហើយជាពិសេសគឺអាត្មាដឹងថាសហគមន៍នៅតំបន់នេះដូចជាសាសនាអ៊ីស្លាមអូយើងមានសមាជិកសហគមន៍នៅនេះយើងមានជាង700គ្រួសារក្នុងនោះភាគច្រើនជាអ្នកកាន់សាសនាអ៊ីស្លាមហើយបងប្អូនខ្មែរជាតិយើងមានជិត200គ្រួសារហើយថ្មអរគុណមែនតើដល់អង្គការ ACT ដែលបាននៅមកថ្មផ្ដល់ឃើញអតិថិភាពដ៏ស្អាតស្អាតនៅថ្មភាពជាមានកិត្តិយសមែនតើអរគុណច្រើនហើយសូមឲ្យអង្គការញោមខាង ACT នឹងដំណើរការជួយសហគមន៍ឲ្យបានច្រើនបន្តទៀតផងអរគុណច្រើន